បាទថ្ងៃនេះដែរក៏សូមអរគុណទៅដល់បងស្រី បងសុខសប្បាយបងណា បងណាបងសុខសុខសប្បាយតាមផ្លូវឲ្យបានហេងហេងបងបាទបាទបាទថ្ងៃនេះដែរសូមអរគុណទៅដល់បងប្រុស នេះមើលហៅ មេ មើលវត្ត គឹម វត្តចិត្ត ភៀងបាទ ចូលវត្តចូលមកមកទៅវត្តវត្តចិត្ត ចូលវ ចិត្ត ត្ត ផ្ទះ វ យើ ត្ត ងចូលវត្តចិត្តផ្ទះយើងហ្នឹងហើយ ទៅទៅចាំទៅវត្តវត្ត ចាំក៏បាន អរគុណច្រើនបងសុខសប្បាយតាមផ្លូវសូមឲ្យមានលាភមានជ័យបងបាទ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  បានច្រើន បាទសាធុសាធុបាទបាទអរគុណបងប្រុសបាទនៅកំពង់ចាមបាទបានមានទំនុកចិត្តមកទិញឡាននៅឃ្លាំង69បាទសូមជូនពរបងប្រុសនិងបងស្រីបាទនិងក្រុមគ្រួសារជួបតែសេចក្តីសុខសេចក្តីចម្រើនរបស់គ្នាបាទសូមឲ្យមានលាភមានជ័យស្រីស្រីបាទមកដល់ពុកម៉ែបងប្អូនទាំងអស់និង fan page ទាំងអស់និងអតិថិជននៃការថ្មីបងដែរបាទហើយសូមឲ្យមានលាភជ័យដល់ឃ្លាំង69បងដែរបាទតែតែ មានរថយន្តថ្មីថ្មីបាទជួបលក់ជូនពុកម៉ែបងប្អូនទាំងទំនុកចិត្តនិងគុណភាពខ្ពស់និងតម្លៃទូថ្លៃសមរម្យផងដែរបាទសូមអរគុណសម្រាប់ការទុកចិត្តមកដល់ឃ្លាំង69ផងដែរសូមជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទសូមឲ្យមានលាភមានជ័យស្រីស្ដីទាំងអស់គ្នាផងដែរបាទខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូននិង fan page ទាំងអស់បាទតែងតែទុកចិត្តជឿជាក់មកដល់ឃ្លាំង69ផងដែរបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងចង់បានរថយន្តថ្មីថ្មីយកទៅលក់បន្តឬក៏យកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទសូមកុំភ្លេចជាមួយនឹងឃ្លាំងទិញលក់រថយន្ត69បាទសូមអរគុណ។